ក្នុងការបង្ហាត់បង្រៀនអស់រយៈពេលជាយូរឆ្នាំហើយសុទ្ធសឹងតែជាគ្រូជនជាតិដើមជំរាបសួរចំពោះសាលា Sudu Bilingual International School របស់យើងគឺយើងបានផ្ដល់នូវកម្មវិធីសិក្សាអន្តរជាតិនិងកម្មវិធីសិក្សាភាសាជាតិនៅក្នុងនោះដែរសាលារបស់យើងគឺយើងបានផ្ដោតសំខាន់ទៅលើភាសាចិនភាសាអង់គ្លេសក៏ដូចជាភាសាខ្មែរចំពោះសិស្សានុសិស្សដែលគាត់រៀនសូត្រនៅសាលារៀនរបស់យើងគឺគាត់នឹងរៀនសូត្រជាមួយលោកគ្រូអ្នកគ្រូដែលគាត់មានបទពិសោធន៍ក្នុងការបង្ហាត់បង្រៀនអស់រយៈពេលជាយូរឆ្នាំហើយសុទ្ធសឹងតែជាគ្រូជនជាតិដើមមួយវិញទៀតនៅក្នុងកម្មវិធីភាសាខ្មែររបស់យើងគឺយើងបានអនុវត្តស្របទៅតាមកម្មវិធីរបស់ក្រសួងអប់រំយុវជននិងកីឡាហើយមួយវិញទៀតនឹងខ្ញុំបានកត់សម្គាល់និងសង្កេតឃើញថាសិស្សានុសិស្សដែលគាត់រៀនសូត្រនៅសាលារបស់យើងត្រឹមតែរយៈពេលខ្លីប៉ុណ្ណោះគឺគាត់មានភាពរីកចម្រើនទៅលើឥរិយាបថចំណេះដឹងសិលធម៌និងសុជីវធម៌ជាទីបញ្ចប់នាងខ្ញុំសូមធ្វើការលើកទឹកចិត្តដល់អស់លោកលោកស្រីដែលជាអ្នកអាណាព្យាបាលទាំងអស់ដែលកំពុងតែស្វែងរកសាលាដែលមានគុណភាពសម្រាប់បុត្រធីតារបស់អស់លោកអ្នកនាងខ្ញុំសូមធ្វើការណែនាំមកកាន់សាលា Sudu Bilingual International School លោកអ្នកពិតជាមិនខកបំណងឡើយសូមអរគុណ។